បាទនៅក្នុងវីដេអូនេះគឺយើងមើលទៅលើរូបសម្ឋាននិងទ្រង់ទ្រាយនៃ molecule បាទ The configuration and conformation of molecule បាទអញ្ចឹងយើងមើលយើងចែកជា isomer បាទបើយើងនិយាយទៅលើ isomer គឺមាន2គឺយើងចែក isomer plong និង isomer លំហបើយើងមើលទៅលើ isomer plong គឺវាមាន3បាទគឺវាមាន isomer ខ្សែ carbon ហើយមាន isomer ទីតាំងនិង isomer នីតិអានេះគឺនៅលើ plong តែមួយបាទចំពោះ isomer លំហគឺវាមាន2ទេបាទគឺមាន isomer ត្រង់ទ្រីអានេះវានិយាយទៅលើត្រង់ទ្រីឬក៏តម្រងហ្នឹងបាទហើយនឹង isomer រូបសន្តានគេថា isomer configuration បាទបើយើងចែកតោទៅទៀតគឺ isomer តម្រងគឺយើងគិតទៅលើតម្រងជន់បាទនិងតម្រងបង្ខិតបាទហើយ isomer រូបសន្តានដែលយើងនិយាយមកហ្នឹងគឺវាគិតទៅលើធូនីមៀតបាទរូបសន្តានធូនីមៀតនឹងរូបសន្តានអុបតិកបាទអុបតិកបាទចឹងយើងឲ្យនិយមន័យតិចតើថា isomer 2គឺជាគីមីសរីរាង2បាទដែលមាន molecule រូបមន្ត molecule ដល់នឹងគឺដូចគ្នាប៉ុន្តែតម្រង់នៃការចងសម្ព័ន្ធនៅក្នុង plong នឹងឬក៏នៅក្នុងលំហនឹងខុសគ្នាបាទនិយាយទៅរូបមន្តដូចគ្នាតែតម្រង់ខុសគ្នាឬក៏គេហៅថាលំហបាទការចងសម្ព័ន្ធនឹងគឺខុសគ្នាisomer មាន2ប្រភេទធំធំបាទយើងចែកមិញហ្នឹងគឺ isomer plong និង isomer លំហបើយើងមើល isomer plong គឺជាគេថាថា isomer plong គឺរូបមន្តដែលកើតឡើងពីការបន្តអាតូមទាំងឡាយណានៅក្នុង plong តែមួយដោយមានបញ្ជាក់អំពីទីតាំងអាតូមនៅក្នុងលំហទេបាទអាតូមនៅក្នុងលំហហ្នឹងនៅកន្លែងណាក៏បានដែរប៉ុន្តែសំខាន់វានៅលើ plong តែមួយបាទគឺ plong តែមួយ isomer plong គឺមាន3បាទគឺយើងចែកមិញហ្នឹងគឺ isomer carbon isomer ទីតាំងនិង isomer នីតិបាទ isomer នីតិយើងចូលចំណុចកមើលគឺ isomer ខ្សែ carbon បាទ isomer ខ្សែ carbon យើងនិយាយទៅលើមេតានមួយប៉ង់តានមួយបាទប៉ង់តានមួយវាគិតទៅលើខ្សែ carbon យើងមាន carbon ប៉ុន្មាន1 2 3 4 5មាន5ប៉ុន្តែបើសិនប៊ុយតានក៏មាន carbon 5ដែរកាលណាយើងដាក់ methyl បើយើងគិតជាខ្សែអញ្ចឹង carbon យើងគិតមក1 2 3 4 5បាទប៉ុន្តែអ្វីដែលខុសគ្នាគឺខ្សែ carbon មេនេះខ្សែ carbon មេនេះដែលយើងហៅថាប៊ុយតានហ្នឹងគឺមាន4បាទហើយបូកមួយខ្នៃទៅមាន5ឬក៏វាអាចយើងសរសេរបានថាកាបូន1ហើយខ្នៃជាមួយនឹងកាបូនមេទីលចំនួន4អញ្ចឹងទៅគឺ22 dimethyl pro propan បាទគឺយើងគិតខ្សែមេ propan ចេះមកបាទអញ្ចឹងខ្នៃនៅសងខាងលេខ2នេះបាទគឺដូច្នេះគេថាអាទាំងអស់នេះ1 2 3នេះគឺជា isomer ខ្សែ carbon នឹងគ្នាបាទឬក៏យើងនិយាយថាអុយខ្សែ carbon ក៏បានចំនួន carbon នឹងគ្នាគឺ isomer ចំនួន carbon isomer ខ្សែ carbon នេះគឺជា isomer ដែលមានរូប molecule បាទ molecule រូបមន្ត molecule ដូចគ្នារូបមន្តវាដូចគ្នាប៉ុន្តែខ្សែ carbon នឹងខ្នែងនេះយើងនិយាយទៅលើខ្នែងមិញហ្នឹងគឺខុសគ្នាហ្នឹងគឺ isomer carbon ហើយបាទ
យើងតទៀតទៅយើងមើលអ៊ីសូមៀទីតាំងម្ដងអ៊ីសូមៀទីតាំងគឺឧទាហរណ៍ប្រូប៉ានុលបាទប្រូប៉ានុលគឺទីតាំងបង្គំមេទីអកលនេះម្ដងនៅលេខ1បាទហើយម្ដងទៀតនៅលេខ2បាទអានេះគឺខុសទីតាំងឯងដូចជាពួកអាសេតូនវិញបាទដូចបងប៉ងតាណូនបាទប៉ងតាណូនមានកាបូន5ហើយបង្គំអាសេតូបង្គំសេតូននេះម្ដងវានៅលេខ2បាទលេខ2វាយើងបងពីលេខពីនេះមកលេខ1លេខ2បាទម្ដងទៀតវានៅលេខ3បាទ1 2 3បាទគឺនៅលេខ3អញ្ចឹងលេខ2និងលេខ3នឹងគឺបង្កើតបានជាអ៊ីសូមៀទីបាទអ៊ីសូមៀទីតាំងបាទអញ្ចឹងបើយើងថាអ៊ីសូមៀទីតាំងគឺរូបព័ន្ធម៉ូលេគុលដូចគ្នាប៉ុន្តែទីតាំងបង្គំមេទីបង្គំមេទីមាញ់ខ្ញុំនិយាយថាមានបង្គំមេទីអកលនិងបង្គំមេទីសេតូនមាញ់ហ្នឹងគឺខុសគ្នាបាទតមកមានអ៊ីសូមៀនេទីអ៊ីសូមៀនេទីគឺយើងនិយាយទៅលើបង្គំមេទីសំខាន់សំខាន់មួយគឺឧទាហរណ៍ដូចជាអាកុលបាទអាកុលគឺអាចនឹងមានអ៊ីសូមៀជាមួយនឹងអេទៀបាទចំពោះវាបាត់អូដូចគ្នាហើយនឹងអ៊ីសូមៀជាមួយនឹងអាល់ដេអ៊ីតបាទឬក៏អាចនឹងសេតូនបាទកាបូក្សីលិកអាស៊ីតឬក៏អេស្តេបាទអញ្ចឹងអានេះបង្គំមេទីបាទបង្គំមេទីអាកុលគឺ OA អញ្ចឹងមកបង្គំមេទីអេទៀទៅ COC អញ្ចឹងមកទៅបង្គំមេទីអាល់ដេអ៊ីតទៅ CHO អញ្ចឹងទៅសេតូន CO អញ្ចឹងទៅកាបូក្សីលិក COOH អញ្ចឹងណាបាទហើយអេស្ទៀ CO CO OCO អញ្ចឹងទៅក៏ COO អញ្ចឹងអានេះចំពោះបង្គំមេទីនេទីមិញណាបាទអ៊ីសូមៀនេទីរូបមន្តទូទៅនៃការសរសេរអ៊ីសូមៀនេទីវាអាចមានឧទាហរណ៍ថាយើងមាន CN HPNO បាទបើសិនជា N នឹងធំ DN នឹងយើងឲ្យធំជាង2បាទគឺមានរូបមន្ត Sterliet គេហៅថាជាអកលនឹង Etia អានេះបើយើងរកបើសិនជារូបមន្តទូទៅរបស់វា CN HPNO ប៉ុន្តែបើ CN HPN PN + 2កន្លែងនេះណាសំទោសបើ CN HPNO គឺn យើងគិតចាប់ពី3ឡើងទៅរូបមន្ត sterliet ដែលយើងដែលជា isomer ដែលយើងអាចសរសេរបានគឺមាន aldehyde មានសេតូនបាទឬក៏មានអាកុលដែលមិនឆ្អែតបាទអាកុលមិនឆ្អែតគឺខ្សែកាបូនដែលមានសម្ព័ន្ធ2ជាន់បាទ2ជាន់ឬក៏3ជាន់ណាបាទ2ជាន់ឬក៏3ជាន់ទៅ et មិនឆ្អែតបាទ et មិនឆ្អែតគឺ et ដែលមានសម្ព័ន្ធច្រើនជាន់ហ្នឹងឯងនឹងឯងឬក៏ពួក cyclo ហ្នឹងគឺខ្សែបាត់បាទឧទាហរណ៍ដូចកាបូនអញ្ចឹងបាទខ្សែបាត់អញ្ចឹងខ្សែបាត់អញ្ចឹងមានថាវាជាវងណាបាទហើយបើយើងឃើញថារូបមន្តនឹង CN HPNO2 បើយើងគិតថា N នឹងឲ្យធំជាង2បាទ N នឹងធំជាង2មានថាកាបូននឹងច្រើនជាង2រូបមន្ត sterliet ដែលយើងអាចសរសេរបានដែល isomer យើងអាចសរសេរបាននឹងគឺមានអាស៊ីតកាបូក្សីលិកបាទមាន este បាទមានអាកុលលាយជាមួយនឹងអាល់ដេអ៊ីតនិងអ៊ីដ្រូស៊ីតអាអ៊ីដ្រូស៊ីអាល់ដេអ៊ីតឯហ្នឹងបាទមានថាមានអាល់ដេអ៊ីតដែលមាន OH បាទអាល់ដេអ៊ីតធម្មតាបង្គំវា CHO ប៉ុន្តែនៅក្នុងហ្នឹងគឺមានអាកុលនៅក្នុងហ្នឹងចូលរួមអញ្ចឹងទៅបាទ
ល់កុលលីសេតូនឬក៏យើងហៅថាអ៊ីដ្រូស៊ីសេតូនបាទគឺអាសេតូនដែលមានលាយជាមួយនឹងអាល់កុលហើយនឹងអេទៀលលាយជាមួយនឹងអាលីអ៊ីតបាទអេទៀលលាយជាមួយនឹងអាលីអ៊ីតអានឹងគឺបាទអានឹងគេគាត់ប្រៀបថាកស៊ូនឹងអានឹងនៅក្នុងសភាកស៊ូអត់មានទេបាទយើងបើយើងចង់សរសេរយើងសរសេរតាមតែប៉ុណ្្នឹងទៅបានទេបាទអានឹងបើយើងចង់សរសេរអ៊ីសូមីមែនទេថាយើងចង់សរសេរថាតើមានតម្រងអីខ្លះនៅក្នុងរូបមន្ត CN Happy NOP នឹងបាទអញ្ចឹងយើងមានឧទាហរណ៍បាទឧទាហរណ៍ទី1បើសិនជាយើងមាន C2H6O បាទ C2H6O យើងអាចសរសេរបានថារូបមន្តរបស់វាគឺ CN Happy NO បាទពីព្រោះ2គុណ1 2គុណ1 2បាន4ហើយបូកឲ្យ2ទៀតឡើង6បាទដូច្នេះយើងអាចសរសេរបានថាវាជាអាកុលបាទជាអេតានុលឬក៏យើងអាចសរសេរបានថាជាអេទៀបាទគឺ D អេទៀអេទៀឌីមេទីលអេទៀបាទបើសិនជាយើងមានរូបមន្តដែលមានកាបូន3អ៊ីដ្រូសែន6O អញ្ចឹងគឺវាមានតាមលំនាំ CN Happy NO បាទគឺយើងអាចសរសេរបានអ៊ីសូមៀច្រើនយើងអាចសរសេរបានអាល់ដេអ៊ីតបាទដូចជាពួកប្រូប៉ាណុលអញ្ចឹងឬក៏យើងវាអាចជាសេតូនដូចជាប្រូប៉ានពីអូនឬក៏ជាអាកុលមិនឆ្អែតយើងអាចសេបានជាប្រូ PN បាទប្រូ PN PN 1 1L បាទ PN 1L ដូចយើងបងអាកុលនឹងលេខ1ឬក៏ជា AT មិនឆ្អែតគេថាគេឈ្មោះថាមេតុស៊ីយើងអានមេតុស៊ី A10 បាទឬក៏យើងអាចសរសេរជាស៊ីក្លូអាល់កានឆ្អែតក៏បានដែរយើងអាចសរសេរបានថាស៊ីក្លូប្រូប៉ានប្រូប៉ាណុលបាទស៊ីក្លូដូចថាវងប្រូប៉ានដូចថាកាបូន3ហើយយើងដាក់មកកុំមេទីអាកុលទៅយើងបានថាប្រូប៉ានប្រូប៉ាណុលបាទហើយចំពោះអ៊ីសូមៀនាទីដែលយើងអាចសរសេរបាននឹងគឺចំពោះដែល CN HNOP យើងអាចសរសេរបានអាស៊ីតកាបូសិលិកបាទគឺប្រូប៉ាណូអ៊ិចឬក៏អេស្ទែក៏បានយើងអាចសរសេរជាអេស្ទែក៏បានគឺអេទីលមេតាណូអាតបាទកាបូន1មេតាណូអាតឬក៏យើងអាចសរសេរបានជាអាកុលលាយជាមួយនឹងអាលីអ៊ីតកន្លែងនេះគឺអាកុលហើយកន្លែងនេះគឺអាលីអ៊ីតបាទគឺអានយើងអានថា2អ៊ីដ្រូស៊ីបាទប្រូប៉ាណាល់បាទដោយសារកាបូនមេមាន3បាទឬក៏យើងអាចសរសេរអញ្ចឹងក៏បានយើងអាច3អ៊ីដ្រូស៊ីប្រូប៉ាណាល់ក៏បានដែរបាទឬក៏យើងអាចសរសេរជាអាកុលលាយជាមួយនឹងសេតូនយើងទទួលបាន1អ៊ីដ្រូស៊ីប្រូប៉ាណូនបាទឬក៏យើងមួយយើងទៅអា1 1 1អ៊ីដ្រូស៊ីប្រូប៉ាណូននឹងសេខាងណាក៏យើងហៅថាមួយដែរព្រោះយើងបងលេខ1នៅកណ្ដាលបាទ2 3វាបងទៅណាក៏បានត្រឡប់ទៅលិនបាទបើអញ្ចឹងអ៊ីសូមៀននឹងយើងបញ្ចប់ទំនេះចុះអ៊ីសូមៀននាទីអូនេះកន្លែងនិយមនៃគេថាអ៊ីសូមៀននាទីរូបមន្តដូចគ្នាគឺខុសគ្នានឹងបង្គំនាទីដែរ